គ្រួសារខ្ញុំអត់សូវធូរធារអញ្ចឹងខ្ញុំចង់បានអាហារូបករណ៍ដើម្បីយកទៅរៀនត បាច់ឲ្យណាគ្រូទុកឲ្យណាផ្សេងហើយ ណែហើយវិថីណា យើងស្ងាញ់មើលអ្នកគ្រូឃើញហ៎អ្នកគ្រាន់ណាមានលុយដាក់ប្រេះហ្នឹងមក ចាអរគុណលោកតកាដែលដេញក្បាលវាចេញបើអាចខ្ញុំចង់ឲ្យវាគ្មានការងារធ្វើមករហូត អូខេបណ្ដាញខ្ញុំនៅទីក្រុងភ្នំពេញច្រើនណាស់ ម៉ែខ្ញុំសុកសុកត្រូវគេបញ្ចុះពីការងារដោយអត់មានមូលហេតុគេបញ្ចុះពីការងារហើយគេអត់បើកលុយឲ្យទៀតគិតទៅពួកអាអ្នកមាននេះវាចាំទៅធ្វើបាបអ្នកក្រមែនណា តែធ្វើស្អីអញដឹងអស់ហ្នឹងអាសិតមើលបែរទៅជួបយប៉ែមុខខ្មៅហ្នឹងហើយឲ្យលុយវាទៅឯងស្រឡាញ់វាមែនហ៎អាសិតឯងកុំចោលដុំពេជ្រទៅរើសយកដុំអាចទេឯងកុំទៅស្រឡាញ់វាយប៉ែមុខខ្មៅហ្នឹងវាយប៉ែហ្នឹងច្រកអន់នេះមុខយ៉ាប់ទៀត លុយ ចាទឹកចិត្តខ្ញុំសម្រាប់អ្នកគ្រូសង្ឃឹមថាចាប់ពីខែក្រោយអរិទ្ធគុណខ្ញុំចាប់លេខ1រហូតណាអ្នកគ្រូ កូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូមានដំណឹងល្អប្រាប់ខាងក្រសួងគេនឹងផ្ដល់អាហារូបករណ៍ដល់សិស្សក្រីក្រទៅរៀនតនៅសាកលវិទ្យាល័យឥឡូវអ្នកគ្រូចង់ដឹងព័ត៌មានលម្អិតពីកូនកូនទាំងអស់គ្នាសិនអ្នកណាដែលមានជីវភាពខ្វះខាតលើកដៃឡើងហេស្មានលើកដៃលើកដៃទៅសុកវ៉ាន់ឥឡូវអ្នកគ្រូសួរសិនអឺម៉ាក់កូនធ្វើការងារអី ម៉ែខ្ញុំធ្វើការរោងចក្រ ចុះប៉ាកូនឯង ខ្ញុំអត់មានប៉ាផងហងៃនៅជាមួយមីងផ្ទេមករៀននៅស្រុកវិញដោយសារតែរៀននៅភ្នំពេញអស់លុយច្រើនពេក ទើបកូនឯងចង់បានអាហារូបករណ៍មែនទេ ចាអ្នកគ្រូគ្រួសារខ្ញុំអត់សូវធូរធារអញ្ចឹងខ្ញុំចង់បានអាហារូបករណ៍ដើម្បីយកទៅរៀនត បាច់ឲ្យណាគ្រូទុកឲ្យណាផ្សេងហើយ ណែហើយវិថីណា យើងស្ងាញ់មើលអ្នកគ្រូឃើញហ៎អ្នកគ្រាន់ណាមានលុយដាក់ប្រេះហ្នឹងមក បានហើយរិទ្ធអត់អីទេចាំអ្នកគ្រូបញ្ជូនឈ្មោះទៅ ផ្សាយប្រេះខ្លាំងខ្លាំងហ្នឹង តោះឥឡូវទាំងអស់គ្នាដល់ម៉ោងចេញលេងហើយអាចចេញលេងមួយនាទីបាន ចាអ្នកគ្រូអូយឃើញបងឯងនេះតោះទៅទិញបាយស៊ីអី អឺតោះថ្ងៃហ្នឹងអញដាក់ពងទាដប់ហ្មង អាហាញក៏ដប់ដែរមក មក អឺពួកហាញតើទៅយើងអត់ឃ្លានទេ ហឺមិនអត់ឃ្លានចឹងហើយអត់ទៅបានស៊ីបាយផងហ្នឹង យើងក៏មិនដឹងដែរបើយើងអត់ឃ្លានផងហ្នឹង អឺបាយអញ្ចឹងចាំញ៉ាំហើយយើងមករើឯងវិញណា អឺ តោះ ឲ្យឃ្លានមិនបើលុយនៅសល់តែ500ហ្នឹងអាឡូម៉ែអូយមកអីតែម៉ែម៉ែឯងបាច់ផ្ញើមកតែខ្ញុំមានហើយម៉ែឯងຕົកទៅណាមួយខែហ្នឹងម៉ែឯងបើកប្រាក់ខែបានតិចផងត្រូវឲ្យថ្លៃបន្ទប់ផងថ្លៃទឹកថ្លៃភ្លើងផងមិនដឹងថានៅសល់លុយប្រហែលទៅហ្នឹងណាចាម៉ែ ហេអាភ័ក្រឯងតនេតនេទៅលេងតែអញទៅតែអញមានឆ្កែមួយស្អាតណាស់ អាចុះឆ្កែពណ៌អីអា ឆ្កែអញពណ៌ខ្មៅហើយវាញីអញហៅវាថាវាខ្មៅហើយថ្មីវាពាក់ប្រេះទេនោះ អូហើយចុះឆ្កែឯងសោះតំណា ឆ្កែអញសោះលំក ប៉ុណ្ណឹងបានទេម៉ែណែអាពីរក្បាលហើយវិថីហែងណាអញដល់អត់ដែលបានទៅធ្វើអីហែងទេមិនក៏ហែងនិយាយចឹងដែរអញ ញីគេអត់ដឹងអីហង អញអត់ភ្លើទេអញដឹងថាហែងនិយាយសំដៅមកលើអញហី ហេមានខ្លួនម៉ែ អាអញមានខ្លួនអញ្ចឹងអញជាមិនតែឆ្កែម៉ែហែងដាក់ប្រេះ ហេនិយាយស្រួលបួអញវាយដឹងស្អីវិញ ចូលមកពាក់ប្រេះសាក់សំសោឆ្កែគាត់ខ្លាំងហី អូយអូយមកបានបានខ្ញុំសុំទោសខ្ញុំជប់អីជប់អីអូយអូយអូយ អើយយ៉ាប់អស់ពួកឯងនេះគ្នាដល់12វាយចាញ់មួយហោះនេះលុយយកទុកទៅពេទ្យហើយសល់ប៉ុន្មានចាយថ្ងៃក្រោយបើយើងមានកាយចាំយើងប្រាប់ទៀត ដឹងធ្វើទៀតអត់ទេអាបើយប៉ែនឹងឆ្នះសឹងអី មិនអញ្ចឹងម៉ែមិនបានសុកសុកគេបញ្ចប់ម៉ែពីការងារអញ្ចឹងចុះបើគេបញ្ចប់ម៉ែពីការងារអញ្ចឹងគិតមិនទៅម៉ែអត់អីទេម៉ែបើម៉ែអត់ទាន់មានការងារធ្វើតែមកស្រុកសិនក៏បានដែរខ្ញុំក៏នឹកម៉ែដែរចាចាម៉ែ ណែកាត់អីហ្នឹង អត់អត់មានកើតអីទេ ណែបើចេះទុកខ្ញុំជាមិត្តភក្តិឆាប់ប្រាប់ខ្ញុំថាមានរឿងអីកាត់ឡើង ម៉ែខ្ញុំ សុកសុកត្រូវគេបញ្ចប់ពីការងារដោយអត់មានមូលហេតុ មិនចឹង ហើយនៅខ្វះតែប្រហែលថ្ងៃទៀតទេដល់ថ្ងៃបើកលុយហើយតែគេបញ្ចប់ពីការងារហើយគេអត់បើកលុយឲ្យទៀតក៏ទៅពួកអ្នកមាននេះវាចាំទៅធ្វើបាបអ្នកក្រមែនណាបើអញ្ចឹងម៉ែខ្ញុំគាត់មានលុយណាឲ្យថ្លៃបន្ទប់ហើយបងតាក់ភ្លើងទៅ អឺឥឡូវអញ្ចេះយក អូយអត់អត់ទេបងខ្ញុំត្អូញត្អែប្រាប់បងឯងមិនមែនចង់បានលុយបងឯងណា ទៅយកទៅ អឺទោះបីជាខ្ញុំកំពុងតែខ្វះខាតមែនក៏ប៉ុន្តែខ្ញុំមិនអាចយកលុយពីបងឯងបានទេ ឥឡូវអញ្ចេះចាប់ទុកថាខ្ចីបងចេះណាចាំពេលរៀនចាប់ឲ្យមានការងារធ្វើចាំឲ្យបងវិញក៏បានដែរ បើអញ្ចឹងចាត់ទុកថាខ្ញុំខ្ចីបងឯងសិនក៏បានហើយចាំខ្ញុំសងវិញណា អឺ អញ្ចឹងខ្ញុំយកលុយផ្ញើឲ្យម៉ែខ្ញុំសិន បាននេះបាននេះបាននេះពួកឯងកុំចំទៀលពេកមើល មិនអាចទៅមិនបើយើងនេះរំភើបរំភើបជាហេតុទៅណាហ្វ្រេន ដូចអត់មានអីត្រូវរំភើបផង ហើយអត់ដឹងមែនឬក៏ធ្វើអត់ដឹងហ្នឹងហាគេឲ្យលុយហែងហ្នឹងណាបានន័យថាគេស្រឡាញ់ហែងហើយ អេណែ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 គេគ្រាន់តែឲ្យលុយយើងខ្ចីតើពេលដែលយើងរៀនចប់មានការងារធ្វើយើងសងគេវិញហ្នឹង បានគេឲ្យខ្ចីហ្នឹងណាគឺឲ្យខ្ចីបាំងមុខទេព្រោះគេខ្លាចហែងមិនយក ទីបំផុតណាមិត្តភក្តិយើងមានគេស្រឡាញ់ហើយវើ អូណែពេលចប់ពាក់អសបាត់យើងគួរតែពាក់ដល់ពួកអីណា ពណ៌ផ្កាឈូក ត្រឹមត្រូវ លីលីកើតអីមិនយំចង់ណាអាសិត បងសិតក៏អត់នៅទេ ហើយចង់លីលីហៅខ្ញុំមកហ្នឹងទៅ រិទ្ធខ្ញុំមានរឿងមួយឲ្យរិទ្ធជួយរិទ្ធជួយខ្ញុំផងណា រឿងអីលីលីនិយាយមើល ខ្ញុំឃើញបងសិតសិតស្នាជាមួយមីសវ៉ាន់ស្អីគេនឹងណា ហាមានចប៉ែមុខខ្មៅនោះមែន នឹងហើយខ្ញុំតាមតនប្រហែលដងហើយហើយមិននឹងឃើញបងសិតឲ្យលុយវាទៀតមិនដឹងថាមីមុខខ្មៅនឹងប្រាមយាស្អីខ្លះដាក់បងសិតទេបានគាត់ធ្វើអញ្ចឹងហ៎ មានចប៉ែមុខខ្មៅមុខអញ្ចឹងសោះប្រកែកតែប្រុសទៀតណាអាមុខយ៉ាប់អីចរិតអន់ទៀតបីលីលីតាមខ្ញុំនិយាយជាមួយអាសិតទោះជាអាណាក៏ខ្ញុំមកឲ្យអាសិតស្រឡាញ់មានចប៉ែមុខខ្មៅហ្នឹងដែរមានចប៉ែមុខខ្មៅហ្នឹងមិនបានរួមឃ្លាលីលីឲ្យមកសរសៃទេ រិទ្ធអញ្ចឹងរិទ្ធជួយខ្ញុំណា បាទ ចាអរគុណលោកតកែដែលដេញក្បាលវាចេញ បាទមិនអីទេលោកស្រីថ្ងៃក្រោយតាក់ទងរកខ្ញុំបាន លោកតកែបើអាចខ្ញុំចង់ឲ្យវាគ្មានការងារធ្វើមករហូត អូខេបណ្ដាញខ្ញុំនៅទីក្រុងភ្នំពេញច្រើនណាស់លោកស្រីទុកចិត្តចោះ ចាចាអរគុណលោកតកែ មីង ចា មីងឃើញលីលីអត់ លីលីមិញឃើញគេចេញទៅក្រៅបាត់ហើយហ្នឹង បើចឹងខ្ញុំទៅតាមរកលីលីសិន ចា អាសិតអញមានការនិយាយមកឯងតិច មិនthấyអាហិតឈួតទេ អាសិតមិនមកឯងធ្វើយ៉ាងដាក់លីលីហ៎ ស្អីគេអញធ្វើស្អីគេ ឯងធ្វើស្អីអញដឹងអស់ហ្នឹងអាសិតមិនមកឯងទៅជួបយាយប៉ែមុខខ្មៅហ្នឹងហើយឲ្យលុយវាទៀតឯងស្រឡាញ់វាមែនហ៎ នេះឯងដឹងមកពីណា នៅលើលោកហ្នឹងគ្មានអីជាអាចកំបាំងទេអាសិតឯងកុំចោលដុំពេជ្រទៅរើសយកដុំអាចទេលីលីទាំងស្អាតទាំងឆ្លាតទាំងប្រកែឯងសំណាងឯងដែលមាននេះជាសង្សារឯងកុំទៅស្រឡាញ់មីយាយប៉ែមុខខ្មៅហ្នឹងមីយាយប៉ែហ្នឹងចរិតអន់នេះមុខយ៉ាប់ទៀត អានេះឈួតដឹង ជាមួយប្រាំ ទឹកក្រូចជូរឬជាផ្លែក្រូចស្រស់នេះហាជាផលិតផលរបស់ខ្មែរសម្បូរទៅដោយវីតាមីនញ៉ាំរាល់ថ្ងៃល្អទៅដល់សុខភាព ទឹកក្រូចជូរទទួលស្គាល់ដោយស្តង់ដារអន្តរជាតិ ISO 9001 GMP និង HACCP ទឹកក្រូចជូរស្នៀមើលបានដាក់ក្លាសេឲ្យតិចឬក៏ដាក់ជាមួយទឹកកកកាន់តែឆ្ងាញ់កាន់តែស្រស់ស្រាយ ទឹកក្រូចជូរស្រស់ឆ្ងាញ់ល្អសម្រាប់សុខភាពជាផលិតផលរបស់ប៉ូស៊ី ទឹកក្រូចជូរមានលក់នៅតាមផ្សារសាលារៀនតូបលក់ចាប់ហួយទូទាំងប្រទេស ខ្ញុំជូនអ្នកគ្រូ អរគុណហើយបងទឹកក្រូចជុះបងអាទឹកក្រូចជុះហ្នឹងជាផលិតផលរបស់ខ្មែរយើងត្រូវអត់ ចាជាផលិតផលរបស់ខ្មែរ ឆ្ងាញ់ខ្លាំងណាស់ ចាបានអ្នកគ្រូចូលចិត្តណាចាំថ្ងៃក្រោយខ្ញុំទិញយកមកជូនទៀត ចាអរគុណណាបង ថ្ងៃនេះហ៎មិនត្រឹមតែមានទឹកក្រូចជុះទេ មានទាំងអានេះថែមដែរអ្នកគ្រូ អីហ្នឹងបង អ្នកគ្រូឆែកមើលសិនទៅ លុយ ចាទឹកចិត្តខ្ញុំសម្រាប់អ្នកគ្រូ តែវាច្រើនណាបង មិនអីទេតិចតួចតាសង្ឃឹមថាចាប់ពីខែក្រោយអរិទ្ធគុណខ្ញុំចាប់លេខ1រហូតណាអ្នកគ្រូ អញ្ចឹងមានន័យថាបងយកលុយនេះចង់មកទិញចំណីថ្នាក់ឲ្យកូនមែនទេ ចាបើមិនគ្រប់ហ៎ចាំខ្ញុំថែមឲ្យទៀតអ្នកគ្រូ សុំទោសផងបងខ្ញុំមិនអាចធ្វើអញ្ចឹងបានទេ